ស្ដីសួស្ដីសម្រាប់ចិត្តទាំងអស់គ្នាចាមកជួយឆ្ងាញ់មួយនឹងខ្ញុំណាចាស្ពីខដាក់ក្នុងខទៅយកបន្លែបុកគោមកញ៉ាំជាមួយបុកល្ហុងដែលនៅសល់ថ្ងៃមិញអ្ហាចាជាមួយផុកចាំមក